ចឹងដល់ឥឡូវយើងចាក់មកបាទអូយអត់ថាខំមកទេហ៎គាត់នឹងតែថាតលងខ្លាំងដែរចាក់បានឯងគាត់ទៅខំអូយគឺថាឆ្ងាញ់ខ្លាំងហ្មងណាអូយសំខាន់ណាស់ប្រកបយើងឯនេះធំធំល្អទៀតណាអូឆ្ងាញ់ណាស់ខ្លួនហើយនេះដាក់ទម្រាបមកយើងអត់បានរបស់ឆ្ងាញ់ចឹងញ៉ាំមកមកបងកល់ណារបស់ចូលចិត្តចាអូប្រកបមកយកមកឡើងផ្សេងមកអូខ្លាំងខ្លាំងហ្នឹងសិនតែបងអត់ទេអូបងប្អូននេះយើងមកញ៉ាំកុហុងទៀតហើយណាបងប្អូនខាងផ្លាតស្ពតរបស់យើងពេញថាហើយអូនេះបងប្អូនយើងថាបានរបស់ឆ្នាំនេះយើងចូលចិត្តណាស់ដាក់មកកុហុងហើយហោអូថាកណ្ដងខ្លាំងមែនតើណាអូមកកុហុងរបស់យើងហ្នឹងអូឡើងកុហុងមកមកថ្មាធំហ្មងចឹងដល់នេះយើងចាក់មកបាទអូគាត់ថាខំមកទេហ៎គាត់នឹងតែថាកណ្ដងខ្លាំងដែរអូសំខាន់គឺមកថ្មាធំហ្មងណាខ្ញុំមានចកមកដល់កាយដាក់សពគ្រប់មុខខ្លួនឆ្នាំខ្លាំងណាណាមកណាស់មកកំហុងច្រាសត្វតែមកទេអូនអូនរបស់ឆ្ងាញ់ណាស់ហ្នឹងនេះចោតមកនេះអូនប្អូនប្រកងអូយគឺថាឆ្ងាញ់ខ្លាំងហ្មងណាអូយសំខាន់ណាស់ប្រកងយ៉ាងណានេះធំធំល្អទៀតណាឆ្ងាញ់ណាស់ខ្លួនហើយនេះដាក់ទម្រាបមកយើងមកបានរបស់ឆ្ងាញ់ចឹងញ៉ាំមកមកកំហុងកលរបស់ចោតចិត្តអូយណាស់អូនប្អូនមកហូបមកយើងឆ្ងាញ់ខ្លាំងណាស់អីឥឡូវដាក់ប្រកងមកដូចរាល់ឡើងប្អូនឡើយខ្ញុំចាប់ដាំញ៉ាំមកណាអូណាខ្លាំងខ្លាំងហ្នឹងអូនំតាអូខ្លាំងនឹងខ្លួនតែជុំហលហ្នឹងបងអូគេចាអូប្រកងមកយកមកឡើងខ្លាំងហ្នឹងអូខ្លាំងខ្លាំងហ្នឹងអូឡាជួបឡើងផងខ្លាំងខ្លាំងហ្នឹងអូខ្លាំងខ្លាំងហ្នឹងអូកុំឈ្មោះយកអែមហ៎អូបងឡាឆ្ងាញ់ណាស់បកកំហុងនឹងជាមួយគ្រឿងសមុទ្រព្រៃសាំងមុនឯងបកកងឯងចុះអូគឺថាត្រូវខាងហ្នឹងហ្មងចិត្តបើបានក្រាមស្រែយើងអានោះក៏គាត់ឆ្ងាញ់ដែរណាឆ្ងាញ់ហ៎អូហើយអស់អូបងខ្ញុំចាល់ដល់កំភួនឆ្ងាញ់ណាស់យើងស្ទប់មកប្រាយរបស់យើងមានតែប៉ុណ្្នឹងមកគឺថាឆ្ងាញ់ហ្នឹងបងប្អូនចាខ្ញុំសុំដៃស្ទប់មកឆ្ងាញ់ណាស់អូយទៅអស់ខ្ញុំខំអស់មកប្រកងអូឡាខ្ញុំកាន់កាន់យ៉ាងឆ្ងាញ់ឡើងអូខ្ញុំថាឆ្ងាញ់ខ្លាំងមកអើចុកអូនេះចុកណាស់ជួយណាស់ទឹកមកកំហុងនឹងគឺឆ្ងាញ់មកអូបងអូខេ
យកអីសំភិតទៅញ៉ាំបងប្អូនឆ្ងាញ់មែនអរគុណមកតាញ៉ាំយ៉ាងចឹងសំភិតទៅខោទៅអត់យ៉ាយទៅបងឆ្ងាញ់មែនមកខ្ញុំទៅចែកណាខំច្រាមកបងអូនអូហាងបងណាអូហាងហេតុខ្នែកញ៉ាំតែច្រើនតែតែឆ្ងាញ់អូបងណាអូបងហងណាថាអត់ហត់ទោះឆ្ងាញ់ហងចាចាក់ដាក់តោះឡើងនេះតែមានអីចាំឆ្ងាញ់ចាំបងមកអូយឆ្ងាញ់មកបងមកហងមកកូននេះញ៉ាំដៃហើយស្អីអត់ចិត្តទៅមកអូយញ៉ាំបងតែឆ្ងាញ់អត់ទៅមកអូស្អីណាអូចាអូហើយចង់បងណាមកហងយើងថាឆ្នាំខ្លាំងមែនតើបងប្អូនតើឡើងអីហើយហងជូផងតែឆ្នាំខ្លាំងហ្មងណាបាយបាយ